បាទសូមស្វាគមន៍កម្មការឆ្នែលរបស់យើងខ្ញុំដឹករីរីបំផុតបាទចឹងយើងទៅទស្សនាជាមួយនឹងតារាសម្ដែងបាននាងឡាំយ៉ងគាត់បានមកដល់ប្រទេសកម្ពុជារបស់យើងដែលធ្វើឲ្យហ្វេនជាច្រើនគឺមានការសប្បាយចិត្តជាមួយនឹងតារាសម្ដែងស្រីម្ដងដែលគាត់ពិតជាមានសម្រស់ស្អាតបានមកដល់ប្រទេសកម្ពុជារបស់យើងផងដែរទស្សនាកំសាន្តអស់នេះជាមួយនឹងនាងឡាំយ៉ងនេះប្រកថ្ងៃទី28ខែមេសានេះការសម្ដែងស្រីល្បីឈ្មោះរបស់ប្រទេសថៃអ្នកនាងនុនហ្វូរ៉ាណុចឬអ្នកគ្រប់គ្នាស្គាល់នាងទៅតាមខ្សែភាពយន្តភាគថៃគឺនាងឡាំយ៉ងបានធ្វើដំណើរមកប្រទេសកម្ពុជាយើងដោយសុវត្ថិភាពហើយនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញដល់នៅក្នុងនោះផងដែរក៏មានការទទួលស្វាគមន៍យ៉ាងកក់ក្ដៅនឹងរាក់ទាក់ពីសំណាក់បណ្ដាអ្នកគ្រប់គ្រងនៅកម្ពុជាជាច្រើនអ្នកដែលបាននិយមចូលចិត្តនិងស្រឡាញ់គ្រប់គ្រងតារាសម្ដែងស្រីរូបនេះគួរឲ្យដឹងផងដែរថាដំណើរមកដល់លើទឹកដីប្រទេសកម្ពុជាលើកនេះគឺអ្នកនាងនុចហ្វូរ៉ានុចបានមកចូលរួមជាភ្ញៀវកិត្តិយសក្នុងកម្មវិធីដ៏ធំមួយដែលនឹងប្រព្រឹត្តធ្វើឡើងនាល្ងាចថ្ងៃនេះផងដែរសូមទស្សនារូបភាពជាមួយនឹងតារាសម្ដែងស្រីនាងឡាំយ៉ងរបស់គ្នាតើពិតជាត្រស្អាតនៅពេលដែលគាត់បានមកដល់ប្រទេសកម្ពុជាយើងនៅឯព្រលានយន្តហោះបាទអន្តរជាតិភ្នំពេញផងដែរបាទទស្សនាកំសាន្តទាំងអស់គ្នាជាមួយនឹងបទភ្លេងយ៉ាងពិរោះតោះទស្សនាHey!
bà chẳng phật chi tự tu spa cùng khám mệt tên chúng mình đang ra sân lại sri bà nợ niên làm giòn đại phê mật bàn sko hai bà cứ chia ra sri mùi đúng đại sân lại xa phí dân có mình nè không trốn nông trật tình cảm chi rồi bà dưỡng chi tràn là rốt mơ nè phòng này hay bỏ mình đi khi nhóm xung mình chọc rừng đi bà sân chi bà mình bỏ mình áp đẹp bí ra sân lại thay mùi đúng đi khi nhóm nông thuộc ca áp đẹp sai chùn là tu sinh kỳ chùn tập ọc niệm Jom like, subscribe dan beri tuan pormin, mai mai di channel Wahyu Xiong. Semua kun, semua cumbri.